អ៊ីរ៉ង់បាញ់មីស៊ីលប្លង់នៅក្នុងការប្រមានដ៏គួរឲ្យភ័យខ្លាចខណៈដែលភាពតានតឹងអំពីបញ្ហានុយក្លេអ៊ែរជាមួយសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលកំពុងតែកើនឡើងខ្លាំងយោងតាមសារព័ត៌មាន express.com.uk ចេញផ្សាយនៅថ្ងៃទី22នេះថាអ៊ីរ៉ង់បានអះអាងថាបានបំផ្លាញនៅគោលដៅមួយដែលមានភាពជឿជាក់ 100% បន្ទាប់ពីបានបាញ់បង្ហោះនៅកាំជ្រួចប្លង់នៅក្នុងអំឡុងពេលហ្គេមសង្គ្រាមនៅឯឈូងសមុទ្រយោងតាមទូរទស្សន៍រដ្ឋបានឲ្យដឹងថាឆ្មាំបដិវត្តអ៊ីរ៉ង់បានបំផ្លាញនៅគោលដៅដោយប្រើកាំជ្រួចប្លង់និងមីស៊ីលរបស់ពួកគេកាលពីថ្ងៃអង្គារក្នុងអំឡុងពេលនៃហ្គេមសង្គ្រាមនៅឈូងសមុទ្រការសាកល្បងកាំជ្រួចនេះត្រូវបានគេមើលឃើញថាគឺជាការបង្ហាញកម្លាំងរបស់អ៊ីរ៉ង់ប្រឆាំងនឹងសហរដ្ឋអាមេរិកនិងប្រទេសអ៊ីស្រាអែលចំពេលដែលមានភាពតានតឹងកាន់តែខ្លាំងឡើងរវាងប្រទេសអ៊ីរ៉ង់និងប្រទេសទាំងពីរជុំវិញគម្រោងដែលប្រទេសអ៊ីស្រាអែលអាចកំណត់គោលដៅទីតាំងនុយក្លេអ៊ែររបស់អ៊ីរ៉ង់ថ្លែងទៅកាន់អ្នកសារព័ត៌មាននាយឧត្តមសេនីយ៍ Hossein Salami បាននិយាយថាការប្រើប្រាស់កាំជ្រួចប្លង់ដោយកងទ័ពជើងទឹករបស់ឆ្មាំបដិវត្តអ៊ីរ៉ង់គឺជាគំនិតថ្មីហើយពួកគេបានវាយប្រហារគោលដៅរបស់ពួកគេដោយភាពជឿជាក់ 100% អ៊ីរ៉ង់បានអះអាងថាមីស៊ីលប្លង់របស់ខ្លួនមានរយៈចម្ងាយ 2000 គីឡូម៉ែត្រអាចទៅដល់មូលដ្ឋានកងទ័ពអ៊ីស្រាអែលនិងសហរដ្ឋអាមេរិកនៅមជ្ឈមបូព៌ាកាលពីថ្ងៃច័ន្ទទីក្រុងតេហេរ៉ង់បានព្រមានការឆ្លើយតបនិងកំទេចចំពោះទង្វើនៃការឈ្លានពានណាមួយដែលធ្វើឡើងដោយអ៊ីស្រាអែលដែលត្រូវបានប្រឆាំងយ៉ាងម៉ឺងម៉ាត់ចំពោះអ៊ីរ៉ង់ដែលក្លាយជាមហាអំណាចនុយក្លេអ៊ែរបច្ចុប្បន្នអ៊ីស្រាអែលប្រឆាំងនឹងកិច្ចខិតខំប្រឹងប្រែងរបស់មហាអំណាចពិភពលោកនៅក្នុងការស្ដារកិច្ចព្រមព្រៀងនុយក្លេអ៊ែរឆ្នាំ2015របស់ទីក្រុងតេហេរ៉ង់វាថែមទាំងបានគំរាមកំហែងដល់សកម្មភាពយោធាប្រឆាំងនឹងអ៊ីរ៉ង់ប្រសិនបើការទូតបរាជ័យនៅក្នុងការរារាំងប្រទេសនេះពីការទទួលបានគ្រាប់បែកនុយក្លេអ៊ែរទន្ទឹមនឹងនេះប្រទេសអ៊ីរ៉ង់ទទូចថាកម្មវិធីនុយក្លេអ៊ែររបស់ខ្លួនគឺសម្រាប់គោលបំណងស៊ីវិលដោយសន្តិវិធីនិងជាសមាជិកហត្ថលេខីនៃសន្ធិសញ្ញាមិនរីកសាយភាយឬក៏ NPT មិនដូចជាប្រទេសអ៊ីស្រាអែលនោះទេដែលត្រូវបានគេជឿជាក់ថាមានអាវុធនុយក្លេអ៊ែរលើសពី300គ្រាប់នោះបច្ចុប្បន្នប្រទេសអ៊ីស្រាអែលគឺជាប្រទេសតែមួយគត់នៅមជ្ឈមបូព៌ាដែលមានឃ្លាំងអាវុធនុយក្លេអ៊ែរប្រព័ន្ធផ្សព្វផ្សាយអ៊ីរ៉ង់បានរាយការណ៍ថាសម្ពយុទ្ធនេះគឺរួមបញ្ចូលទាំងការបាញ់កាំជ្រួចគ្រូសចំនួន5គ្រាប់នៅក្នុងពេលដំណើរគ្នានិងការបាញ់បង្ហោះនៅយន្តហោះគ្មានមនុស្សបើកប្រដាប់អាវុធដែលមានសមត្ថភាពវាយប្រហារគោលដៅនីមួយៗសម្ពយុទ្ធរយៈពេល5ថ្ងៃបានចាប់ផ្ដើមកាលពីថ្ងៃច័ន្ទភាពតានតឹងបានកើតឡើងរវាងប្រទេសទាំងពីរជាមួយនឹងប្រទេសអ៊ីរ៉ង់កាលពីសប្តាហ៍មុនដោយបានបញ្ជូនសារព្រមានដល់ញាក់សាច់មួយទៅកាន់ប្រទេសអ៊ីស្រាអែលដោយបាននិយាយថាខ្លួននឹងស្វែងរកការការពារខ្លួនបន្ទាប់ពីការគំរាមកំហែងជាបន្តបន្ទាប់ដោយទីក្រុងតេលអាវីវឆ្ពោះមកកាន់ទីក្រុងតេហេរ៉ង់ការផ្លាស់ប្ដូរនេះកើតឡើងនៅក្នុងទម្រង់នៃផែនទីដែលបានចេញផ្សាយនៅក្នុងកាសែត Tehran Times ដែលបង្ហាញចំណុចចាប់អារម្មណ៍ជាច្រើននៅលើផែនទីនៃប្រទេសអ៊ីស្រាអែលឲ្យភ្ជាប់មកជាមួយនឹងការព្រមានដល់ញាក់សាច់ថាគ្រាន់តែជាចលនាខុសមួយប៉ុណ្ណោះភាពតានតឹងមានកម្រិតខ្ពស់រវាងប្រទេសទាំងពីរដែលកំពុងតែប្រយុទ្ធនឹងអ្វីដែលអ្នកសិក្សាខ្លះពិពណ៌នាថាជាសង្គ្រាមស្រមោលជុំវិញកម្មវិធីនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់ផែនទីដែលបានបង្ហាញនៅក្នុងកាសែតភាសាអង់គ្លេសដែលមានមូលដ្ឋាននៅក្នុងប្រទេសអ៊ីរ៉ង់មានគោលដៅរាប់រយនៅតាមបណ្ដោយប្រទេសអ៊ីស្រាអែលការព្រមាននេះធ្វើឡើងខណៈដែលកងកម្លាំងការពារអ៊ីស្រាអែលវាយប្រហារគោលដៅនៅក្នុងប្រទេសសេរីដោយអះអាងថាសកម្មភាពនេះជាសារផ្ទាល់ទៅកាន់ប្រទេសអ៊ីរ៉ង់ការបាញ់បង្ហោះកាំជ្រួចនេះគឺជាផ្នែកមួយនៃសម្ពយុទ្ធប្រចាំឆ្នាំរយៈពេល5ថ្ងៃដែលបានចាប់ផ្ដើមកាលពីថ្ងៃច័ន្ទហើយបានកើតមានឡើងតែប៉ុន្មានថ្ងៃបន្ទាប់ពីការចរចាដើម្បីស្ដារកិច្ចព្រមព្រៀងនុយក្លេអ៊ែររបស់ទីក្រុងតេហេរ៉ង់ជាមួយនឹងមហាអំណាចពិភពលោកបិទបញ្ចប់នៅទីក្រុងរីយ៉ិនកិច្ចពិភាក្សាថ្មីបំផុតត្រូវបានចាត់ទុកថាជាជោគជ័យស្រាលជាមួយនឹងរបាយការណ៍មួយចំនួនដែលបង្ហាញថាភាគីនានាជិតឈានដល់សេចក្តីព្រៀងរួមគ្នាថ្មីមួយនៃកិច្ចព្រមព្រៀងនុយក្លេអ៊ែររុស្ស៊ីទទូចឲ្យមានការឆ្លើយតបជាបន្ទាន់ពីសំណាក់សហរដ្ឋអាមេរិកពាក់ព័ន្ធនឹងបញ្ហាសន្តិសុខរុស្ស៊ីនៅថ្ងៃច័ន្ទនេះបាននិយាយថាខ្លួនត្រូវការជាបន្ទាន់នៅការឆ្លើយតបពីសហរដ្ឋអាមេរិកជំវិញសំណើផ្ដល់ដល់ការធានាសន្តិសុខហើយទីក្រុងម៉ូស្គូបានព្រមានជាថ្មីម្ដងទៀតថានឹងប្រើចំណាត់ការផ្នែកយោធាលុះត្រាតែខ្លួនមើលឃើញមានសកម្មភាពនយោបាយដែលជួយបន្ធូរបន្ថយក្តីបារម្ភពីបញ្ហាសន្តិសុខនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី21ខែធ្នូឆ្នាំ2021បន្ទាប់ពីបានធ្វើឲ្យបណ្ដាប្រទេសលោកខាងលិចនៅមិនសុខជាខ្លាំងដោយសារតែការប្រមូលផ្ដុំនៅកងកម្លាំងទ័ពនៅក្បែរព្រំប្រទល់របស់ប្រទេសអ៊ុយក្រែនរុស្ស៊ីកាលពីសប្តាហ៍កន្លងទៅនេះបានបញ្ចេញសំណើ
ស្ដីពីការធានាសន្តិសុខដែលខ្លួនចង់ចរចានៅក្នុងនោះមានទាំងការសន្យាថាអង្គការ NATO នឹងបោះបង់ចោលរាល់សកម្មភាពយោធាទាំងអស់នៅតំបន់អឺរ៉ុបខាងកើតហើយនឹងនៅក្នុងប្រទេសអ៊ុយក្រែនទីក្រុងវ៉ាស៊ីនតោនបាននិយាយថាចំណុចមួយចំនួននៅក្នុងសំណើរបស់រុស្ស៊ីគឺជាក់ស្ដែងមិនអាចទទួលយកបានទេប៉ុន្តែបានគូបញ្ជាក់ថាសហរដ្ឋអាមេរិកនឹងធ្វើការឆ្លើយតបនៅក្នុងសប្តាហ៍នេះជាមួយនឹងសារព័ត៌មានច្បាស់ជាងមុនស្ដីពីទម្រង់នៃកិច្ចចរចាដែលអាចធ្វើឡើងអនុរដ្ឋមន្ត្រីការបរទេសប្រទេសរុស្ស៊ីលោកសេហ្គីរីយ៉ាខៅបានលើកឡើងថាទីក្រុងម៉ូស្គូមកទល់ពេលនេះពុំទាន់បានទទួលការឆ្លើយតបពីសំណាក់សហរដ្ឋអាមេរិកនៅឡើយនោះទេលោករីយ៉ាកៅគិតថាសហរដ្ឋអាមេរិកប្រហែលជាកំពុងតែព្យាយាមប្រែក្លាយបញ្ហានេះឲ្យទៅជាដំណើរការដែលទៅមុខដោយសន្សំប៉ុន្តែលោកបានសង្កត់ធ្ងន់ថាទីក្រុងម៉ូស្គូត្រូវការឲ្យទៅជារឿងបន្ទាន់ដោយសារតែស្ថានភាពមានភាពយ៉ាប់យ៉ឺនខ្លាំងហើយអាចកាន់តែស្មុគស្មាញថែមទៀតគូបញ្ជាក់ថាសហរដ្ឋអាមេរិកនិងប្រទេសអ៊ុយក្រែនបានចោទប្រកាន់ប្រទេសរុស្ស៊ីពីការត្រៀមខ្លួនចូលឈ្លានពានទៅលើប្រទេសអ៊ុយក្រែនខណៈដែលប្រទេសរុស្ស៊ីបានបដិសេធចំពោះការចោទប្រកាន់នេះហើយឆ្លើយតបទៅវិញថាគឺដោយសារតែការកើនឡើងនៃទំនាក់ទំនងរបស់ប្រទេសអ៊ុយក្រែនជាមួយនឹងអង្គការ NATO ទើបធ្វើឲ្យមានការប្រឈមមុខដាក់គ្នាមានភាពតានតឹងខ្លាំងបែបនេះទីក្រុងម៉ូស្គូបានប្រដូចភាពតានតឹងនឹងបច្ចុប្បន្នទៅនឹងវិបត្តិមីស៊ីលគុយបាឆ្នាំ1962នៅពេលដែលពិភពលោកស្ថិតនៅមាត់ជ្រោះនៃសង្គ្រាមនុយក្លេអ៊ែរបើតាមរបាយការណ៍ពីអ្នកការទូតរុស្ស៊ីម្នាក់បាននិយាយនៅថ្ងៃអង្គារនេះថាកិច្ចពិភាក្សានៃទំនាក់ទំនងរវាងប្រទេសទាំងពីរគឺប្រទេសរុស្ស៊ីនិងសហរដ្ឋអាមេរិកបានចាប់ផ្ដើមហើយជុំវិញការធានាសន្តិសុខដែលប្រទេសរុស្ស៊ីទាមទារនៅក្នុងនោះគេក៏អាចសម្លឹងឃើញពីលទ្ធភាពដែលភាគីទាំងពីរអាចនឹងឈានដល់ការយោគយល់គ្នាផងដែរការសម្រេចផ្ដើមកិច្ចចរចានេះបន្ទាប់ពីថ្ងៃច័ន្ទដើមសប្តាហ៍នេះប្រទេសរុស្ស៊ីទទូចត្រូវការឆ្លើយតបជាបន្ទាន់ពីសំណាក់សហរដ្ឋអាមេរិកលើការទាមទារសន្តិសុខដ៏ធំទូលាយរបស់ខ្លួនហើយបានប្រមានម្ដងទៀតអំពីការឆ្លើយតបផ្នែកយោធារបស់រុស្ស៊ីដែលអាចនឹងកើតមានលុះត្រាណាតែខ្លួនបានឃើញសកម្មភាពនយោបាយដើម្បីដោះស្រាយកង្វល់របស់ខ្លួនអ្នកការទូតរុស្ស៊ីប្រចាំនៅទីក្រុងរីយ៉ាន់លោកកុនស្តែនធីនហ្គាវរីឡូវបាននិយាយថាប្រទេសរុស្ស៊ីមិនទាន់សម្រេចចិត្តថាតើខ្លួននឹងចាត់វិធានការបែបណានោះទេប្រសិនបើប្លុក NATO ដឹកនាំដោយទីក្រុងវ៉ាស៊ីនតោននៅតែរឹងទទឹងបដិសេធមិនពិចារណាអំពីចំហរបស់ខ្លួនការទាមទាររបស់ប្រទេសរុស្ស៊ីចំពោះសហរដ្ឋអាមេរិកនោះគឺចង់ឲ្យទីក្រុងវ៉ាស៊ីនតោនធានាថា NATO នឹងមិនពង្រីកនៅអ៊ុយក្រែនឬក៏ដាក់ពង្រាយនៅសាពាវុធនិងមូលដ្ឋានយោធានៅទីនោះទេបើទោះបីជាទីក្រុងគៀវមានបំណងចូលជាមួយនឹងក្រុមនេះក៏ដោយលោកបញ្ជាក់ថាការសន្ទនាត្រូវតែមានភាពម៉ឺងម៉ាត់ហើយគ្រប់គ្នានៅអង្គការ NATO នឹងយល់ហើយពួកគេត្រូវតែមានដំណោះស្រាយជាក់ស្ដែងបើមិនដូច្នោះទេជំរើសពីប្រទេសរុស្ស៊ីនឹងការឆ្លើយតបផ្នែកយោធានឹងកើតមានចំពោះការឆ្លើយតបណាមួយរបស់សហរដ្ឋអាមេរិកទំនងជានឹងបង្ហាញពីចំហរបស់ទីក្រុងម៉ូស្គូជុំវិញបញ្ហានៅអ៊ុយក្រែនដែលបានក្លាយជាចំណុចសំខាន់នៅក្នុងទំនាក់ទំនងរវាងប្រទេសលោកខាងកើតនិងខាងលិចកន្លងមកសហរដ្ឋអាមេរិកនិងប្រទេសអ៊ុយក្រែនបាននិយាយថារុស្ស៊ីអាចនឹងកំពុងតែរៀបចំផែនការលុកលុយអតីតប្រទេសជិតខាងសូវៀតនេះនៅក្នុងពេលឆាប់ខាងមុខនេះភ្លាមប្រទេសរុស្ស៊ីបដិសេធការលើកឡើងនេះដោយបាននិយាយថាទំនាក់ទំនងរបស់ប្រទេសអ៊ុយក្រែននិងអង្គការ NATO បានធ្វើឲ្យមានការប្រឈមមុខដាក់គ្នាកាន់តែខ្លាំងឡើងដែលវាបានប្រៀបទៅនឹងវិបត្តិមីស៊ីលគុយបានៅឆ្នាំ1962នៅពេលដែលពិភពលោកឈានដល់ដំណាក់កាលនៃសង្គ្រាមនុយក្លេអ៊ែរទីក្រុងម៉ូស្គូបានធ្វើឲ្យប្រទេសលោកខាងលិចកាត់ទុកមិនសុខចិត្តជាមួយនឹងការបង្កើនកងទ័ពនៅជិតព្រំដែនអ៊ុយក្រែនកាលពីសប្តាហ៍មុនដែលបានបង្ហាញពីបំណងនៃសំណើសន្តិសុខដែលខ្លួនចង់ចរចារួមទាំងការធានាថាអង្គការ NATO នឹងបោះបង់សកម្មភាពយោធាណាមួយនៅអឺរ៉ុបខាងកើតនិងអ៊ុយក្រែនទីក្រុងវ៉ាស៊ីនតោនថាសំណើមួយចំនួនរបស់ប្រទេសរុស្ស៊ីគឺពិតជាមិនអាចទទួលយកបានទេប៉ុន្តែថាសហរដ្ឋអាមេរិកនឹងធ្វើការឆ្លើយតបទៅវិញជាមួយនឹងសំណើជាក់ស្ដែងបន្ថែមទៀតលើទម្រង់នៃកិច្ចចរចាណាមួយនោះសហរដ្ឋអាមេរិកថាខ្លួនបានប្រុងប្រៀបរួចហើយដើម្បីចាប់ផ្ដើមចរចាជាមួយនឹងប្រទេសរុស្ស៊ីសេតវិមានបានបញ្ជាក់កាលពីថ្ងៃច័ន្ទថាសហរដ្ឋអាមេរិកបានប្រុងប្រៀបខ្លួនរួចហើយដើម្បីចាប់ផ្ដើមចរចាខាងការទូតជាមួយនឹងប្រទេសរុស្ស៊ីតាមរយៈបណ្ដាញជាច្រើន
ក៏ប៉ុន្តែសហរដ្ឋអាមេរិកបានធ្វើការបញ្ជាក់យ៉ាងច្បាស់ថារដ្ឋាភិបាលទីក្រុងម៉ូស្គូត្រូវតែដោះស្រាយចំពោះការព្រួយបារម្ភកង្វល់របស់ប្រទេសលោកខាងលិចអំពីការពង្រាយកងកម្លាំងយោធារបស់ខ្លួននៅតាមបណ្ដោយព្រំដែនជាមួយនឹងប្រទេសអ៊ុយក្រែនទីប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកលោក Jake Sullivan បាននិយាយជាមួយនឹងសមាភិកីរបស់លោកគឺលោក Yuri Yushako ទីប្រឹក្សាគោលនយោបាយការបរទេសរបស់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ដោយសេតវិមានបានបញ្ជាក់ថាសហរដ្ឋអាមេរិកមានឆន្ទៈចរចាជាមួយនឹងរដ្ឋាភិបាលវិមានក្រំឡាំងតាមរយៈក្រុមប្រឹក្សាអង្គការអូតង់និងប្រទេសរុស្ស៊ីនិងអង្គការសម្រាប់សន្តិសុខនិងសហប្រតិបត្តិការនៅក្នុងតំបន់អឺរ៉ុបសេតវិមានបាននិយាយថាលោក Sullivan បានប្រាប់ទៅលោក Yushako ថារាល់ការសន្ទនាណាមួយត្រូវតែផ្អែកលើភាពមានទៅវិញទៅមកនិងការដោះស្រាយការព្រួយកង្វល់របស់យើងអំពីសកម្មភាពរបស់រុស្ស៊ីនៅក្នុងជំនុំកំពូលតាមអនឡាញកាលពីសប្តាហ៍មុនប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden បានព្រមានលោកពូទីនថាសហរដ្ឋអាមេរិកនឹងដាក់ទណ្ឌកម្មសេដ្ឋកិច្ចយ៉ាងតឹងរ៉ឹងប្រឆាំងនឹងប្រទេសរុស្ស៊ីប្រសិនបើប្រទេសរុស្ស៊ីបើកការឈ្លានពានទៅលើប្រទេសអ៊ុយក្រែនរដ្ឋាភិបាលទីក្រុងម៉ូស្គូបានដាក់ពង្រាយកងទ័ពរាប់ម៉ឺននាក់នៅតាមបណ្ដោយព្រំដែនភាគខាងកើតអ៊ុយក្រែនថ្មីបើរដ្ឋាភិបាលទីក្រុង Washington បានចង្អុលបង្ហាញថាខ្លួនមិនជឿថាលោកពូទីនសម្រេចចិត្តចាប់ផ្ដើមបើកការវាយប្រហារទៅលើប្រទេសអ៊ុយក្រែននោះទេ